បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនាយកសមាលិយនអត្តបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាបើមិនប្រាប់បណ្ដឹងទេថាសិទ្ធិនីកាមានកូនមួយរួចហើយបើរៀងវិញស្អាតថ្នាក់នេះ ជាការប៉ុណ្ណាជឿជាក់ថាប្រិមត្តបានជ្រាបពីមកហើយពីតារាសម្ដែងស្រីសិទ្ធីនីកាដែលកំពុងតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីមហាជនជាក់ស្ដែងតារាស្រីរូបនេះក៏មានគ្រួសាររួចហើយដែរដែលទទួលបានកូនប្រុសម្នាក់ជាចំណងដៃផងដែរក្នុងនោះបងងារមកមើលសម្រស់របស់តារាស្រីរូបនេះវិញបាទថ្វីត្បិតបាទតែធ្លាប់មានកូនហើយក្តីប៉ុន្តែសម្រស់របស់នាង នៅតែស្រស់ស្អាតក្បាលពោះរៀបស្មើស្លីមតែម្ដងដែលនារីនារីមិនតិចប្រាថ្នាចង់បានដល់ជាសតថ្មីថ្មីនេះតារាស្រីរូបនេះបានទម្រានរូបភាពថ្មីប៉ុន្មានសញ្ញាបង្ហាញនៅរឿងចង្កេះយ៉ាងតូចសលូនស្រស់ស្អាតខ្លាំងតែម្ដងបើអមជាមួយនឹងសាមួយធ្លាបាក់បែបនេះថាបានស្វាមីឬសង្សារដែលល្អយល់ចិត្តគឺជាសំណាងមួយរបស់មនុស្សស្រីហើយបើបានស្វាមីឬសង្សារពូកែថតរូបទៀតនោះ គឺកាន់តែសំណាងទៀតសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា